តែគ្រីមនេះខ្ញុំនិយាយអត់មានភូតផលកុហកទេដោយសារតែខ្លួនខ្ញុំផ្ទាល់ជាដោយសារសគ្រីមហ្នឹងខ្វិនចៅលើកចុះលើកឡើង3ចុះ3ឡើងពីបន្ទប់ទឹកមកតនេះពីតនេះទៅបន្ទប់ទឹកគាត់ដើមរួចទេជាមួយឆ្នាំដោយសារបានសគ្រីមហ្នឹងក៏លឺសូរដល់គេបរោះដែរខ្ញុំបថុយបថុយតាមគេបរោះហ្នឹងដោយថាដែលគឺឆ្នាំអីគូស័កសិទ្ធម៉ែគាត់តែលៀបសោះឆ្នាំទៀតទៀតលៀបផងចាក់ផងលៀបផងនៅតែមិនចង់ជាអុយឆ្នាំនេះគាត់តែលៀបសោះក៏ជាមែនស្អាតតែគាត់ថាឆ្នាំនេះប្រហែលជាទេវតាជួយប្រោះស្ដាត់ឲ្យកូនចៅបានភូថ្លៃឲ្យជួយប្រោះស្ដាត់កូនចៅក្រីក្រព្រោះមកខ្លោប្រវណ្ណហ្នឹងវាខ្វៀតវាថោកជាងឆ្នាំពេទ្យឆ្ងាយណាស់ដល់ចឹងខ្ញុំក៏លឺសូអាឃើញអរេងកាឡាយបាទប្រហោះ Facebook របស់គាត់មកគាត់ប្រហាត់ប្រហើបទាំងពីប្រាប់តាពីលេខទូរស័ព្ទអីក៏ប្រាប់យាយសាក់របងមកខ្លងមើលតាមណានលេខមើលនៅណាក្រុមហ៊ុនហ្នឹងគាត់ប្រហោះអរេងអះទៅក្រុមហ៊ុនហ្នឹងទៅទៅអរេងកន្លែងគេលក់ហ្នឹងទៅទៅហៅគេឃើញអូគេអត់ឃើញទេទៅទៅគេប្រាប់បន្លែងលក់ឲ្យទៅរកគេមិនឃើញទៀតគេឲ្យឡែងទៅជក់ជាប់ដៃរវល់ទៅនេះទៅនោះអញ្ចឹងក៏ទៅឲ្យគេយកមកឲ្យដល់ផ្ទះមកខ្លងដាក់មកខ្លងលើកមុនទី1ផ្លែកហ្មងជើងធ្លាប់គេឲ្យលើកតែមកទឹកពីកទេលឲ្យលើកជើងលើកអត់រួយរួយងើបគួយខ្លួនឯងក៏ងើបអត់រួយទៅកូន3ឲ្យងើបដល់មកដាក់ឆ្នាំនឹងមកខ្លងដំបូងនោះចាប់ផ្ដើមលៀបលើកទី1គាត់រៀងផ្លៃផ្លៃរៀងជើងរៀងដូចរៀងចង់ប្រហើបឬរៀងបានធូរតិចស្រាប់តែលៀបមួយថ្ងៃពីរថ្ងៃបីថ្ងៃដល់អស់មកខ្លងនោះលើកជើងបានរៀងធូរពីលើកបានធូរចឹងទៅក៏ដូចជាជឿជាក់លើឆ្នាំនោះមកទៅដូចផ្លៃឲ្យយកម្ដងពីរខ្លងម្ដងពីរខ្លងម្ដងពីរខ្លងអស់បងមួយខ្លងអាម្ដងពីរខ្លងថែមអាខ្លងលើកទី1ដំបូងគេទៀតបោកគ្នាទៅ7ខ្លងនោះមកខ្លងលៀប7ថ្ងៃស្រាប់តែអស់7ខ្លងនោះចាប់ផ្ដើមដើរបដោយតែដើរនោះក៏មិនទាន់ដើរឲ្យមក 100% គាត់ថាឃើញដើរបានហើយវាអស់ក្នុងខ្លួននោះមហាអស់នៅឃើញតែខ្វិនហើយស្រាក់ជើងអាទៀរុញចៅរុញមានអាជើងដើរជើង4នោះក៏មានគឺជាត់នោះក៏មានស្រាប់តែដល់ដើរបានហើយនៅឃើញអស់នៅឃើញតែច្បាស់ជាជាពួកតាពីងើបរួចដើររួចប៉ុណ្ណេះហើយដល់ទៅពេលបានពពកខ្លងនោះបានដើររួចអីរួចនោះថែមមកខ្លងមកខ្លងតាមក្រោយទៅទៀតបានប្រហែលជា3 4ខ្លងវាកាន់តែខ្លាំងមកមែនទេឲ្យកូនយកឲ្យមកដល់4ដល់ខ្លងលៀបឡាទៅប្រាប់ខ្សែតំណឹងឲ្យគេចិត្តខាងគេដឹងខ្លះទៅគេពេញទីនេះគេមិនពេញទុកលៀបខ្លួនឯងអូយកូនអ្នកចិត្តខាងនោះក៏គេផ្អើលមកទិញមកអីចឹងទៅគឺស័ក្តិសិទ្ធចឹងទៅជាដូចតែខ្ញុំលៀបចឹងដល់ចឹងហើយខ្ញុំបានថាមកបងប្អូនណាមានជំងឺដូចខ្ញុំឬក៏និយាយទៅអានេះបើថាឈឺវិញឈឺតាណាលៀបតាហ្នឹងគឺបាត់ហ្មងណាផ្នែកខាងឈឺបាទទន់ដៃទន់ជើងនេះខ្វិនជើងខ្វិនដៃដើមនោះនេះអាពីកណាត់ខ្ញុំមិនដឹងទេបើថាទេយើងធ្លាប់ដើរហួយនេះស្រាប់តែទន់ដើមនោះយីស្រាប់តែធ្លោះនេះដើរហួយដាក់ទៅអត់ខុសទេ
អានេះអើវាយកមកមកហើយយកមកជាគ្រីមអច្ឆរិយៈគ្រីមនេះជាគ្រីមថាទេវតាលោកប្រុសសត្វដូចយាយគាត់បរោះលើកទី1មកអញ្ចឹងខ្ញុំកុំមាននិស័យចេះតែមើលទៅឃើញ Facebook គេបរោះមកនេះកុំឲ្យអត់អត់ត្មងកុំអីហ្នឹងយ៉ាប់នេះអាឈើច្រត់នេះឥឡូវហ្នឹងខ្ញុំនិយាយប្រើនេះពេលមុនណាបើមិនបើលេងលឹកជើងចេះលឹកដៃចេះបានចេះហើយមានតែអីទួទៀតឥឡូវនោះមិនដើមមានតែដើរចឹងណាបានអូនេះខ្ញុំបរោះមហាញើនេះឥឡូវហើយលៀបមកអូគេគេដឹងហើយលៀបតែស្គ្រីមលៀបលៀបពួរលៀបវាឲ្យហើយមកអាលៀបមកថ្ងៃហើយក្បួនលៀបវាពីក្បួនលៀបលៀបលៀបពីជក់តែជើងមកវាពីឆ្វេងទៅអឺយកវាប្រជាធិនេកាធ្វើមិនទៅមើលទៅនេកាពីវល់ពីខាងណាវល់ពីឆ្វេងស្ដាំយើងវាពីស្ដាំមកឆ្វេងគ្រប់កន្លែងចឹងហើយលៀបពីជើងក្រមកលើរហូតទឹកជើងស្ដាំជើងឆ្វេងនេះលៀបប្រជាធិនេការហូតមើលទៅលៀបតាមជីចោហើយយើងច្បូតតាមកពួនជើងកពួនអីតិចតិចមកតែសំខាន់ព្រោះអាជីចោកជើងនឹងជាទៅលៀបមកហើយច្បូតមកបាទគុកអីហ្នឹងលៀបប្រជាតនិកាការហូតទឹកដៃអីហ្នឹងជីបចហ្នឹងលៀបហើយច្បូតចឹងមកតែច្បូតចឹងមកបើបើលៀបចឹងហើយហ្នឹងដឹងហើយតាម្នាក់មើលម្នាក់ស្វិតដៃស្ពឹកដៃគឺតែលៀបម្ដងក្បាលខ្លងតំបងហ្នឹងវាឲ្យដឹងថាយើងជឿចិត្តជឿជាមកប៉ុន្តែបើចង់ដាក់មកខ្លងឲ្យបើជំងឺយើងរៀងខ្លួនដែរលេងចង់មកខ្លងឲ្យជីហ្មងណាហើយវាជាទេប៉ុន្តែឲ្យដឹងតែដឹងទិញទួយមកលែងញៀបទៅវិញអានឹងធ្វើអីទេបើដឹងឲ្យដឹងមែនតែនរៀបដូចខ្ញុំហ្នឹងមកខ្លងដំបូងខ្ញុំគ្រាន់តែដឹងថាត្រូវហើយខ្ញុំលេងម្ដងពីរខ្លងម្ដងពីរខ្លងហ្មងអញ្ចឹងបើបងប្អូនណាមានជំងឺដូចខ្ញុំចាប់ដើមទុនដៃទុនជើងឬក៏ខ្វិនឬអីប៉ុណ្ណាកុំឲ្យពីកណើតបើថាពីកណើតអត់ដឹងទេបើថាទឹកមកថ្លោះមកក្រិចមកទុនអត់ដឹងហេតុដឹងអល់អីឬក៏ចុកចាប់ពើក្នុងខ្លួនតែទៅនោះអីលៀបទៅចុកចកេះលៀបចកេះចុកឆ្អឹងខ្នងលៀបឆ្អឹងខ្នងចុកដៃលៀបដៃចុកភ្លើលៀបភ្លើខ្ញុំចកេះខ្ញុំឲ្យឡានបុកកងខ្នងឡើងចេះតែជាប់អត់តែសៃហ្នឹងមហាសែនជាប់កាលពីកំពុងដេកមនុយដល់ទៅយកឆ្នាំនោះមកលៀបឥឡូវបាត់ហើយបាត់ហើយថោកធ្វើអីក៏លេងអីលេងឈឺលោកមិនស្រួលលោកអាចបងអីអូហៅហត់មិនលៀបពោះតិចទៀតណាអូលៀបពោះឥឡូវហ្នឹងនិយាយត្រង់តើបើបត់ជើងធំមកឡានបុកបាក់ជើងក្នុងប្របាសជុះបានអាហ្នឹងមកលៀបដូចយើងពូមែនតែនដែរហ្នឹងណូពូយើងពូអូណូវិញពេលអត់អាចដកសំអីឲ្យចង់ឲ្យឯងដាក់មកជីវិតងាប់ហើយថាងាប់ចោលហ្នឹងបានដាក់មកជីវិតដែរតោកចេញហ៎តោកទៅលៀបអាសគីមទៅមានអីណូបានទៅអូខេដាក់អីបាជីវិតអាណាគួយកាត់អីសុងដើរតេងតតោងតេងតតោងរហូតអើយងប់ហើយឡើយបងដើរទេមកចាំគឺដើរទៅទៀតឡើយដើរទៅទៀតលើនេះខ្លាំងផុតអាដាក់ក្នុងគួយចាអើយងើបអត់រួយទេណាឥឡូវគួយចាណែណែដល់ឡើងគួយផងទេមកគួយទេអឺគេទៅចេះហ៎អូអត់ទៀងក្តឹងឡើយ
យើងទៅ